ជាមួយសូមបាក់អរំប្រិមត្តទូរទស្សន៍ជនងាកមកចាប់អារម្មណ៍ចំណើចំនួនភ្ញៀវទេសចរមានការកើនឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងវិញម្ដងយើងឃើញថាភ្ញៀវទេសចរតាមជើងយន្តហោះមកកាន់កម្ពុជារបស់យើងគឺនៅតែបន្តកើនឡើងហើយបើតាមមន្ត្រីជាន់ខ្ពស់បម្រើការនៅអាកាសចរភ្នំពេញគឺបានអ្នកដឹងថាបើយើងគិតពីដើមខែកក្កដារហូតដល់ពាក់កណ្ដាលខែសីហាឆ្នាំ 2013នេះគឺភ្ញៀវដែលបានធ្វើដំណើរតាមជើងហោះហើរនៅរាជធានីភ្នំ
ពលគឺនៅក្នុងភ្នំពេញគឺមានការកើនឡើងចំនួន13.8%ហើយសៀមរាបគឺកើនចំនួន21.8%បើយើងប្រៀបធៀបទៅនឹងរយៈពេល នៅក្នុងរយៈពេលជាង10ថ្ងៃកន្លងមកនេះភ្ញៀវដែលធ្វើដំណើរតាមជើងហោះហើរនៅតាមបន្តកើនឡើងយ៉ាងច្រើនហើយបើតាមមន្ត្រីអាកាសចរភ្នំពេញបើគិតមកដល់ចាគឺបើគិតមកជិតដល់ពាក់កណ្ដាលខែសីហានេះគឺមានភ្ញៀវទេសចរប្រមាណជា60មួយភាគរយធ្វើដំណើរតាមជើងហោះហើរនិង34%ធ្វើដំណើរតាមផ្លូវគោក ប្រធានអគ្គលេខាធិការសេដ្ឋកិច្ចនិងព័ត៌មាននៃក្រសួងទេសចរលោកកុងសុភិរៈនៅក្នុងពេលថ្លែងប្រាប់ទទួលបាយ័នព័ត៌មានកាលពីពេលថ្មីៗនេះបានវាតម្លៃថាការដែលភ្ញៀវទេសចរអន្តរជាតិចូលមកកម្ពុជាតាមជើងយន្តហោះមានការកើនឡើងដោយសារតែកម្ពុជាមានស្ថិរភាពនយោបាយល្អនិងហេដ្ឋារចនាសម្ព័ន្ធល្អជាដើមលោកបានបន្ថែមយ៉ាងដូចនេះថា ពីប្រទេសថ្មីៗច្រើនដូចជាមានហោះពីឥណ្ឌូអែនហើយយើងមានហោះពីអាល្លឺម៉ង់មកឥណ្ឌូអែនហ្នឹងបានមកហើយយើងមានពីហ្វីលីពីនមានពីហ្វីលីពីនហើយនឹងពីភូមាជាហោះហៅភ្ជាប់ភ្ជាប់ថ្មីៗហ្នឹងបានបាទនេះថាបញ្ញាសម្ព័ន្ធហ្នឹងបានមានការតបស្រាវជ្រាវហើយតែនេះថ្ងៃក្រោយថ្ងៃក្រោយថាយើងមានចុះ ចាសសូមបញ្ជាក់ផងដែរថាវិស័យទេសចរត្រូវបានចាត់ទុកថាជាវិស័យមួយដែលមានសក្តានុពលហើយជួយទ្រទ្រង់ទៅដល់វិស័យសេដ្ឋកិច្ចជាតិកម្ពុជារបស់យើងហើយយើងឃើញថាជាក់ស្ដែងរយៈពេលចុងក្រោយនេះគឺមានភ្ញៀវទេសចរច្រើនមែនតើបើយើងគិតត្រឹមឆ្នាំ2012កន្លងទៅយើងឃើញថានៅក្នុងឆ្នាំ2012កម្ពុជារបស់យើងគឺទទួលបាននូវភ្ញៀវទេសចរអន្តរជាតិចំនួនរហូតដល់ទៅ3លាន533,400,000នាក់ ហើយបើយើងពាក់ព័ន្ធទៅនឹងភ្ញៀវទេសចរនៅផងដែរយើងឃើញថាមានភ្ញៀវទេសចរអន្តរជាតិច្រើនដែលចូលមកទេសនាកម្ពុជារបស់យើងមានបណ្ដាមកពីបណ្ដាប្រទេសផ្សេងៗហើយបើសិនជាយើងគិតពីភ្ញៀវមកពីប្រទេសចិនវិញលោកភូមិរាចាប់ប្រទេសចិនគឺជាប្រទេសមួយដែលមានដៃគូសហប្រតិបត្តិការល្អជាមួយកម្ពុជាហើយអ្នកវិនិយោគចិនច្រើនមកកាន់កម្ពុជារបស់យើងហើយជាពិសេសទៅទៀតនោះភ្ញៀវទេសចរចិនក៏មកទេសនាកម្ពុជាច្រើនដែរបើយើងគិតត្រឹ
ចំនួនរបស់ប្រទេសចិនក្នុងរយៈពេល6ខែឆ្នាំ2013នេះគឺកើនឡើងចំនួន50%បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2012កន្លងទៅហើយនេះគឺបើយើងទៅតាមទីភ្នាក់ងារសារព័ត៌មានស៊ីនហួររបស់ប្រទេសចិនដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី15ខែសីហាម្សិលមិញនេះ ទីភ្នាក់ងារសារព័ត៌មានស៊ីនហួរដែលបានដកស្រង់របាយការណ៍របស់ក្រសួងទេសចរនៃប្រទេសកម្ពុជាគឺបានបង្ហាញថាភ្ញៀវទេសចរចិនប្រមាណជា 23,000,000 នាក់ចាគឺ
ប្រមាណការពីពេលថ្មីថ្មីនេះរបស់អគ្គនាយកទេសចរនៃក្រសួងទេសចរឯកឧត្តមទិត្យចន្ទថាក៏បានឲ្យដឹងផងដែរថាជាមធ្យមគឺភ្ញៀវទេសចរចិនម្នាក់បានចំណាយ ទូទៅគឺទិសជនគាត់ចាយឥឡូវហ្នឹងគឺគាត់ខ្ពស់ឥឡូវស្ដារឡើងមានន័យថាដោយសារសេដ្ឋកិច្ចនេះវាចំណុះទៅលើសេដ្ឋកិច្ចរបស់គាត់ទៅលើអលិញ្ជិតការរីចម្រើនខាងសេដ្ឋកិច្ចណាហ្នឹងហើយអញ្ចឹងគាត់ចាយឥឡូវគួរសំច្រើនជាងមុនព្រោះប៉ុន្តែវាមានអ្នកចាយតិចចាយច្រើនធម្មតាអញ្ចឹងខ្ញុំនិយាយអញ្ចឹងវាទៅតាមតួតាមអីវានេះប្រភេទវាខុសៗគ្នាបាទ ជាយើងឃើញថាប្រទេសកម្ពុជានិងប្រទេសចិនគឺមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នាអរិយកាលជាច្រើនឆ្នាំមកហើយដែលចិនបានផ្ដល់ជំនួយមកឲ្យកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីជួយដល់ការអភិវឌ្ឍលើវិស័យជាច្រើនហើយជាពិសេសលើវិស័យហេដ្ឋារចនាសម្ព័ន្ធដូចជាស្ពានផ្លូវប្រព័ន្ធធារាសាស្ត្រចំណែកឯកម្ពុជាវិញក៏បានប្រកាសជាញឹកញាប់អំពីគោលជំហររបស់ខ្លួននៅក្នុងការគ្រប់គ្រងនយោបាយចិនតែមួយ ហើយមន្ត្រីទេសចរក៏បានព្យាករណ៍ផងដែរថាកម្ពុជារបស់យើងនឹងអាចទាក់ទាញនៅភ្ញៀវទេសចរមកពីប្រទេសចិនបានរហូតដល់ទៅ1.5 លានអ្នកនៅក្នុងឆ្នាំ 2025 ខាងមុខនេះចឹងនេះគឺជាទួលេខមួយដែលយើងឃើញថាមានការកើនឡើងនៅភ្ញៀវទេសចរមកពីប្រទេសចិនហើយមិនត្រឹមតែមានប្រទេសចិនទេគឺមានបណ្ដាប្រទេសជាច្រើនទៀតក៏មានភ្ញៀវទេសចរក៏មានបណ្ដាថាជនជាតិដទៃទៀតចាំមកទេសនានៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរហើយអ្វីដែលគាត់សម